បាទសួស្តីវាសនាបាទវាសនាថ្ងៃនេះបរាជ័យជាលើកទី2ជាមួយហ៊ុនលួងហើយគិតថាជំនួបលើកនេះមិនដែរជាមួយហ៊ុនលួងលើកនេះវាអត់ចិត្តទេបងអត់ចិត្តទេបងតែគាត់ថាយើងមិនល្អបញ្ហាផ្សេងផ្សេងបងគាត់ថាលើខែនេះបងដឹងក្តៅច្រលក្តៅខ្លាំងទៅយើងរត់ទៅវាអាចឲ្យយើងខ្សោះខ្សោះខ្លួនដែរបងយើងគិតថាយើងខ្សោយកម្លាំងជាងមុនឬក៏មិនដែរសោយកម្លាំងពេលខ្ញុំហាត់តាំងពីពេលហាត់មកខ្ញុំមើលទៅវាខ្ញុំប្រហែលដងចូល10ហើយបាន3ទឹក3ទឹក3ទឹកហើយដល់លើកនេះធ្លាក់ម្ដងសពមួយទឹក2ទឹកបាទសម្រាប់មើលទៅរៀងវាស្នាមរៀងធ្លាក់តម្រងជាមុនមកបន្តិចបាទគេថាគាត់ថាយូរខ្លួនឯងធ្លាក់តម្រងជាមុនរឿងមិនមិនដែរយល់មកព្រោះឥឡូវខ្ញុំនិយាយខ្លួនឯងមកគាត់ថាឥឡូវវាអត់ស្អើបានហាត់ដូចមុនមកព្រោះពេលក្តៅខ្លាំងពេកវាដូចលក្ខណៈថាវាខ្សោះខ្លួនបងវាដូចថាខ្សោះខ្លួនបាទពេលយើងធ្វើឲ្យយើងការរត់ការហាត់អីវាអត់ស្អើបានល្អព្រោះវាឥឡូវវាក្តៅខ្លាំងហ៎បាទអញ្ចឹងសម្រាប់ការរត់សមអីចេញក្រៅអីអត់សូនទេបាទអត់សូនអញ្ចឹងយើងហាត់ទៅនៅក្នុងម្លប់បាទនៅក្នុងម្លប់ដឹងបងតែក្តៅ39 40ហ៎បាទអញ្ចឹងសូនអញ្ចឹងវាតាមនឹងដែរបាទវាធ្លាក់អាប់នឹងដែរបងវាមិនមែនណាយើងនេះតែគាត់ខ្ញុំដឹងថាខ្លួនប្រកួតមុនមួយឡើយអាទិត្យមុនក៏ខ្ញុំចឹងដែរបាទវារៀងធ្លាក់សុខយោហ្មងបាទហើយចំណុចជាមួយនឹងកីឡាករហ៊ុនលួងនេះគាត់ថាដាច់ស្រេចឬក៏អាចមានឱកាសក្រោយអាចមានទៀតទេបើសិនឲ្យមានឱកាសគឺនឹងមានហ្មងប៉ុន្តែខ្ញុំចង់ឲ្យគាត់ត្រឡប់មក63កីឡាដូចគ្នាហ្មងបាទបាទលក្ខណៈ63 6កីឡាដូចគ្នាហ្នឹងបានពេញសាច់វាយហ្មងបាទបើគាត់មកខ្ញុំបានតែ63 3ហ្នឹងទៅគាត់បាន6មកត្រង់ទី65ជាងបាទហើយសម្រាប់ការប្រកួតលើកហើយវាសនានឹងបដិញ្ញាចិត្តបែបណាសម្រាប់ការពង្រឹងសមត្ថភាពឲ្យដូចថាដូចពីមុនអញ្ចឹងណាមើលឃើញធ្លាក់តម្រងជាមុនបន្តិចបើសិនសប្តាហ៍ហើយក្រោយខ្ញុំស៊ីយាមឲ្យខ្លាំងជាងហ្នឹងមកឲ្យការឡើងសុះជាងមុនហើយយើងហាត់ថ្ងៃហើយយើងត្រូវរត់ថ្ងៃទៀតបងថាឥឡូវយើងអត់ស្អើបានរត់មកវាក្តៅខ្លាំងមកវាក្តៅខ្លាំងទៅយើងរត់ហើយវាមកឡើយហាត់វិញយកសើមានកម្លាំងហាត់វាដែលណាវាបើកនេះយើងអស់ហើយហ្នឹងបាទមិញគិតថាទឹកទី3ទឹកអីមើលតំណងតែគិតថាអាចនឹងគុណលោកអាចនឹងច្រឡប់នៅទឹកណាមួយដែរតែជាស្ដេចវាអត់ខ្ញុំបាយចូលគាត់ច្រើនដែរបងតែគាត់បានទឹក4ទឹក5ហ្មងហើយយើងដួច្រើនយើងបែទឹក4ទឹក5យើងដួហើយយើងបែទៀតបាទអញ្ចឹងតែថាយើងអស់ទឹក4ទឹក5ហ្មងហើយតែមើលទៅគាត់មានអីត្រូវលើខ្ញុំបានស៊ីផ្សងគ្នាតិចតួចបាទអាចគិតថាគិតថា9 10អីហ្នឹងអត់ណា9 10លើ1បាទគិតថាប៉ុណ្ណឹងអស់ហើយចំណុចយើងអ្នកមើលដូចគ្នាបាទបើមិនកាលាគាត់ដូចគ្នាដឹងតែយើងអស់ស៊ូយើងជិះគេចាំលេងចង់រួចទេបងជិះអីក៏លេងចង់រួចអត់គេអស់ហើយបាទហើយជាចុងក្រោយបើវាស្នាមមានពាក្យពេចអីខ្ញុំសម្រាប់ផ្ដាំផ្ញើទៅទស្សនិកជនហើយនឹងតការបដិញ្ញាញាចិត្តរបស់វាសនាអញ្ចឹងបាទសូមតាមផ្សាយដល់បងអូនទាំងអស់ដែលតាមដានខ្ញុំទាំងអស់ខ្ញុំសូមបងហ្វៃតុងដល់បងប្អូនផងបាទខ្ញុំឥឡូវខ្ញុំមានធ្លាក់ទ្រង់មែនអាសាខាហ្នឹងខែនេះយើងក្តៅបន្តិចធ្វើខ្ញុំវាអត់សូវបានហាត់អត់សូវបានហាត់ជាងមុនហើយក៏ធ្លាក់ទ្រង់ជាងមុនដែរតែបើខ້ອຍៗខ្ញុំនឹងព្យាយាមឲ្យខ្លាំងជាងហ្នឹងឲ្យដូចមុនវិញបាទអរគុណច្រើនបាទ